សួស្តីអ្នកគ្នាចឹងថ្ងៃនេះយើងមកលេងជាមួយនឹងកញ្ញាដ៏ស្រស់ស្អាតរបស់យើងអ្នកគ្នាហើយយើងខានលេងយូរដែរអ្នកគ្នាតែមកលេងវិញមានអីអ្នកគ្នាលេងអត់សូវត្រូវដៃអ្នកគ្នាហើយដោយអ្នកគ្នាឃើញចឹងអ្នកយកដៃទៅវាយជាមួយនឹងគេបាញ់កាំភ្លើងអ្នកគ្នាមានអីគេដាក់ស្បៃតែម្ដងអ្នកគ្នាចឹងអត់ជាបញ្ហាអ្នកគ្នាដោយសារតែគ្នាយើងនៅម្នាក់ដែរចឹងណាចឹងហើយក៏ជួយយើងបានវិញអ្នកគ្នាហើយបន្ទាប់ពីយើងចុះមកគឺយើងរើសបានកាំភ្លើងពីរដើមដូចគ្នាអ្នកគ្នាប៉ុន្តែយើងទៅបាញ់ជាមួយនឹងកាំភ្លើងខ្លីវិញអ្នកគ្នាដោយសារតែឃើញ enemy រត់តំណងពេកអ្នកគ្នាកំភ្លើងខ្លីយើងពីដើមហ្នឹងគឺរះឆាច់ឆាច់ដួលតែម្ដងអ្នកគ្នាអត់ជាបញ្ហាអ្នកគ្នាយើងមកលូតជាមួយនឹង item យើងវិញជាមួយនឹង M4A1 ក៏ដូចជា MP5 ការ៉ុតតុក្កតាយើងហ្នឹងអ្នកគ្នាដោយសារតែកញ្ញា cute cute របស់យើងហ្នឹងគឺសំលេងជាមួយនឹងកំភ្លើង cute cute ដូចគ្នាអ្នកគ្នា MP5 ការ៉ុតតុក្កតាហ្នឹងគឺ cute តែម្ដងអ្នកគ្នាសំជាមួយនឹងកញ្ញាដ៏ស្រស់ស្អាតរបស់យើងតែម្ដងហើយដោយអ្នកគ្នាឃើញវីដេអូចាស់ចាស់ខ្ញុំអញ្ចឹងកញ្ញាភាគច្រើនលេងប៉ះតាកាំភ្លើង MP5 ការ៉ុតហ្នឹងក៏ដូចជា M4A1 ហ្នឹងឯងអ្នកគ្នាដែលស៊ីគ្នាជាមួយកញ្ញាយើងណាដោយសារធម្មតាទេកញ្ញាដ៏ស្រស់ស្អាតត្រូវលេងជាមួយកាំភ្លើងដែលស្រស់ស្អាតដែរអញ្ចឹងណាអ្នកគ្នាហើយថងនេះយើងឃើញគ្នាយើងដួលឯអ្នកគ្នាហើយយើងមកលើកគាត់ទៅដោយសារតែយើងមានកាក់ដែរអ្នកគ្នាហើយយើងលេងជា team អ្នកគ្នាអញ្ចឹងហើយយើងឃើញគ្នាយើងដួលក៏យើងមកលើកមកបើគាត់ឃើញយើងដួលគាត់លើកដូចគ្នាអ្នកគ្នាហើយយើងឃើញថាគេបាញ់គ្នាយើងដួលនៅលើហើយយើងទៅដែរអ្នកគ្នាដោយសារតែយើងទឹកដៃល្អគួរសមដែរអញ្ចឹងណាយើងចូលទៅសងសឹកជំនួសគាត់អ្នកគ្នាហើយត្រង់នេះយើងរត់មកតែតែតែមកកាន់ជាមួយនឹង M4A1 អ្នកគ្នាឃើញ enemy ហើយរះឆាច់ឆាច់ជាមួយនឹង M4A1 គុណ4របស់យើងគឺដួលតែម្ដងអ្នកគ្នាហើយ M ស្នេហ៍ដែរណាអ្នកគ្នា M4A1 គុណ4រះ C30 30អ្នកគ្នាមានអីតែ10គ្រាប់គឺដួលតែម្ដងអ្នកគ្នាហើយត្រង់នេះគ្នាយើងដួលទៀតហើយអ្នកគ្នាហើយយើងមកជួយគ្នាយើងទៀតហើយប៉ុន្តែឃើញ enemy មួយរះជាមួយនឹង M4A1 គុណ4ឆាច់ឆាច់ដួលមួយទៀតអ្នកគ្នាអែមស្នេហ៍3 kill ឯអ្នកគ្នាអញ្ចឹង M4A1 បានឈឺគួរសមដែរអ្នកគ្នាគុណ4ណា C30 30មានអីអ្នកគ្នា10គ្រាប់តិចតួចអីហ្នឹងគឺដួលតែម្ដងអ្នកគ្នាអញ្ចឹងល្អមែនតើអ្នកគ្នាហើយជាមួយនឹងកញ្ញារបស់យើងគឺស៊ីគ្នាជាមួយនឹងកាំភ្លើងនឹងមែនតើបាញ់ទៅគឺស៊ីគ្នាអញ្ចឹងអ្នកគ្នាអាចនិយាយថាទឹកដៃឡើងដែរអញ្ចឹងណាអ្នកគ្នាយើងបាន3 kill ហើយហើយយើងជួយគ្នាបានមួយទៀតអ្នកគ្នាហើយនិយាយទៅថា cute cute អញ្ចឹងលេងជាមួយនឹងកាំភ្លើង cute រត់ទៅគឺស៊ីគ្នាអ្នកគ្នាដោយអ្នកគ្នាឃើញអញ្ចឹង cute cute យកតែម្ដងអញ្ចឹងអ្នកគ្នាត្រង់នេះគ្នាយើងឃើញ enemy ម្នាក់យើងឃើញដែរអ្នកគ្នាកាន់ M4 វត្តឆាច់ឆាច់ឆាច់គ្នាយើងបាញ់ដួលហើយអ្នកគ្នាអត់ជាបញ្ហាអ្នកគ្នាគ្នាយើងបាន kill ក៏បានយើងបាន kill ក៏បានប៉ុន្តែយើងជួយ support គ្នាអញ្ចឹងអ្នកគ្នាហើយបន្ទាប់ពីយើងបាញ់ពី enemy មិញដួលហើយឥឡូវយើងមកបាញ់ enemy លើវិញអ្នកគ្នាទឹកដៃអញ្ចឹងមែនអ្នកគ្នាប៉ុន្តែចាប់គេពេញ map ដែរណាគ្នាត្រង់នេះគ្នាយើងដួលម្នាក់ហើយហើយយើងលោតតិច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 មកឃើញ enemy អ្នកគ្នារ៉ាឆាច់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 អត់ដួលទេអ្នកគ្នារះអត់ត្រូវត្រង់នេះ enemy ដាក់តកកបាំងហើយហើយយើងដាក់តកកបាំងដែរអ្នកគ្នាបាំងមួយមកតបមករត់ចុះរត់ឡើងឃើញ enemy បាញ់ free អ្នកគ្នាបាញ់គេអនុកទៀតអ្នកគ្នាគេដាក់តកកតន់ចឹងរត់ឆ្លេឆ្លាចឡើងចឡើងអ្នកគ្នាដោយសារគ្នាយើងនៅម្នាក់ទៀតនៅបាញ់គេនឹងដែររត់ចុះរត់ឡើងគេបាញ់ដួលអ្នកគ្នាបាញ់គេមកបងអត់ដួលគេបាញ់យើងមកក្របដួលអ្នកគ្នាចឹងមិនថាទឹកដៃបតគឺនៅតែបតមែនអ្នកគ្នាចឹងបើសិនជាបងបងប្អូនទាំងអស់គ្នាចង់លេងជាមួយខ្ញុំឯងអាច add ID បានបងបងប្អូនទាំងអស់គ្នាហើយសម្រាប់ទឹកដៃដោយបងប្អូនឃើញហើយគឺអែមស្នេហ៍តែម្ដងអ្នកគ្នាគឺចោះណុកចោះណុកឯអ្នកគ្នាហើយសម្រាប់វីដេអូយើងគឺមានតែត្រឹមប៉ុណ្្នឹងដែរអ្នកគ្នាចឹងកុំភ្លេចជួយ like ជួយ share comment អ្នកមួយអ្នកគ្នាអរគុណច្រើនអ្នកគ្នាចាំជួបគ្នាវីដេអូក្រោយ bye bye.